ឆ្នាំក្អកជំរាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាខ្ញុំបាទគ្រូថ្នាំឱសថបុរាណប៉ុលសេរីសញ្ញាតបាល់បុកថ្ងៃនេះសូមចែករំលែកថ្នាំក្អកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងមានបញ្ហាក្អកស្លេះក្អកស្ងួតជាដើមរូបមន្តមាន4យ៉ាងទី1ស្លឹកជីភ្លូទី2ខ្ទឹមសទី3ខ្ទឹមក្រហមទី4អំបិលវិធីប្រើយកស្លឹកជីភ្លូ1សន្លឹកឬក៏2សន្លឹកបន្ទាប់មកយកខ្ទឹមសចំនួន1កំពឹសក៏បាន2កំពឹសក៏បានដែរទី3ខ្ទឹមក្រហមហាន់ដាក់ពី3ចំណិតបន្ទាប់មករោយអំបិលហើយយកមកទំពាហូបការទំពាយើងទំពាជញ្ជប់ទឹកទៅរឿយៗលេបទឹកជីភ្លូដែលយើងបានទំពាហ្នឹងទៅរឿយៗលុះត្រាតែបងប្អូនមានអារម្មណ៍ថាបំពង់ករបស់បងប្អូនលែងរមាស់លែងក្អកចាំបងប្អូនឈប់ទទួលទានការរបស់វាបងប្អូនចង់លេបចូលទៅក្នុងក៏បានឬក៏ខ្ជាក់ចោលក៏បានដែរមួយថ្ងៃបងប្អូនអាចទទួលទាន3ដងទៅ5ដងឬលើសនឹងក៏បានដែរឲ្យតែបងប្អូនមានអារម្មណ៍ថារមាស់កចង់ក្អករូបមន្តនេះល្អខ្លាំងណាស់បើសិនជាបងប្អូនធ្វើហើយធានាថាត្រឹមតែ1ថ្ងៃឬក៏2ថ្ងៃប៉ុណ្ណោះអាការៈរមាស់កក្អកឡើងស្លេះឬក្អកស្ងួតនឹងបានធូរស្បើយហើយនឹងបានជាសះស្បើយជាក់ជាពុំខានរូបមន្តនេះបានផលខ្លាំងណាស់សូមបងប្អូនធ្វើតាមចុះមិនខុសបំណងទេសូមអរគុណ